ស្រក្រិជុនចេតិមេត្រីបតាមកដស្រង់ត្រណៃជាង2កែហតពួរអន្តរជាតិ Worldometer កត់ត្រាមង8ព្រឹកថ្ងៃទី10ខែមីនាឆ្នាំ2022បានឲ្យដឹងថាចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនឡើងដល់ជាង451លាន80ម៉ឺនអ្នកស្លាប់ជាង6លានអ្នកនិងជិះសះស្បើយជាង386លានអ្នក ក្រត្រលេខ8ព្រឹកថ្ងៃប្រហ័តិទី10ខែមីនីឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅទូទាំងពិភពលោកបានកើនដល់451លាន8សែន8310អ្នកហើយក្នុងនោះអ្នកស្លាប់មានចំនួន6លាន43969អ្នកនិងជាសះស្បើយឡើងវិញចំនួន386លាន92758អ្នកយោងតាមតំណែងពីគណៈតុព្វអន្តរជាតិ Worldometer បានបញ្ជាក់ថាការរីករាលដាលនៃជំងឺកូវីដ 19នៅតែមានសភាពស្រិលស្រើចំនួនអ្នកឆ្លងនឹងស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនឹងស្លាប់ដោយសារជំងឺកូវីដ -19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ -19 ចំនួន81.64103អ្នកស្លាប់ចំនួន9589473អ្នកនិងជាសះស្បើយឡើងវិញចំនួន55.4295994អ្នកដែលប្រទេសដែល ឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺកូវីដ -19 គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងចំនួន42លាន958670អ្នកស្លាប់ចំនួន515490អ្នកនិងជាសះស្បើយឡើងវិញចំនួន42លាន42120អ្នកប្រទេសឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លងកូវីដ -19 ចំនួន29លាន1594042អ្នកស្លាប់ ចំនួន653,588នាក់នឹងជាសះស្បើយឡើងវិញចំនួន27,477,86នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ